ដែលចូលសែនអរាលខេត្តកំពង់ស្ពឺនៅថ្ងៃទី14ខែមករាឆ្នាំ2022ចាក់ស្ដែងក្រោយទទួលដំណឹងថាលោកគ្រូលឹមសាយបានទទួលមរណភាពស្រាប់តែកូនប្រុសរបស់លោកបានបង្ហោសាថាសូមលោកពុកបានទៅកាន់សុគតិភពប៉ាទៅលឿនពេកហើយគ្មានបានលាកូនសំបីតែមួយម៉ាត់ប៉ាជាវីរៈបុរសរបស់កូនជានិច្ចប៉ាស្លាប់មានកិត្តិយសក្នុងកាតព្វកិច្ចបម្រើជាតិ សូមជិតក្រោយកើតជាកូនប៉ាទៀតលោកបានបន្តទៀតថាខ្ញុំឡើងមានប៉ាហើយនឹងគេទៀតហើយ7ឆ្នាំហើយដែលឃ្លាតពីផ្ទះមកស្រុកគេ7ឆ្នាំហើយដែលមិនបានជួបមកគាត់បាត់បង់អំស្រីជាទីស្រឡាញ់ម្នាក់ហើយឥឡូវបាត់បង់ប៉ាម្នាក់ទៀតពីថ្ងៃនេះទៅខ្ញុំឡើងមានប៉ាហើយនឹងគេទៀតហើយសូមប៉ាទៅកាន់សុគតិភពជិតក្រោយសូមធ្វើជាកូនប៉ាទៀត ទន្ទឹមនឹងនេះដែរក៏មានបងប្អូនជាច្រើនបានផ្ញើសារចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះគ្រួសារនៃសពដែលបានបាត់បង់មនុស្សជាទីស្រឡាញ់គ្មានថ្ងៃត្រឡប់បែបនេះដោយឡែកក្រោយពីទទួលដំណឹងពីការបាត់បង់ជីវិតរបស់លោកគ្រូលឹមរួចមកធ្វើឲ្យលោកស្រីត្រីដាណាដែលយើងស្គាល់ថាជាថៅកែហាងពេជ្រនៅព្រៃភ្នៅនោះក៏បានបង្ហោះសារចូលរួមសោកស្ដាយនិងបានឧបត្ថម្ភនៅថវិកាមួយចំនួនដោយលោកស្រីត្រីដាណា បានបង្ហោះសារនៅលើគណៈនៃ Facebook ថារុនធុតចាត់ណាស់ហើយក៏សោកស្ដាយខ្លាំងចំពោះធនធានកងទ័ពកម្ពុជាបើក Facebook មកឃើញដំណឹងនេះលឺប្តីខ្ញុំថាលោកគ្រូលឹមសាយជាគ្រូបង្វឹកលោតឆាត់យងជាង20ឆ្នាំហើយបង្ហាត់សិស្សរាប់មិនអស់តែថ្ងៃនេះនៅកំពង់ស្ពឺឆាត់យងគាត់វិញជាមួយគ្នាបណ្ដាលឲ្យធ្លាក់ស្លាប់ សូមចូលរួមរំលែកទុក្ខគ្រួសារនៃសពមួយពាន់ដុល្លារសូមឲ្យមានទីកាន់លោកពូបានទៅកាន់សុគតិភពកំបីក្លៀងក្លាយបច្ចេសស្ដាយខ្លាំងណាស់បាទប្រិមត្តនេះគឺតកតងនឹងបាទកូនប្រុសរបស់លោកគ្រូលឹមសាយបានបង្ហោះសារយ៉ាងបាទសោកសង្រេងបាទពិតជាគួរឲ្យអាណិតខ្លោចចិត្តហើយក្នុងនោះដែរបាទក្រោយពីទទួលដំណឹងនេះហើយលោកស្រីត្រីអាណាក៏បានចូលរួមបន់សពនៅថវិកាមួយពាន់ដុល្លារផងដែរ អរគុណណាស់ហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនៃសពសូមដួងវិញ្ញាណក្ខន្ធលោកពូទៅកាន់សុគតិភពបាទកំបីគ្លៀងក្លាយអរគុណប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗនេះ